ក្រុមហ៊ុនវិនិយោគបរទេសនៅចិនធ្លាក់ចុះជាង 26% នៅត្រីមាសទី1ឆ្នាំនេះតំណែងរបស់ក្រសួងពាណិជ្ជកម្មចិនបានបង្ហាញថាការវិនិយោគបរទេសចូលទៅក្នុងប្រទេសចិនបានធ្លាក់ចុះជាង 26% នៅក្នុងត្រីមាសទី1ឆ្នាំ2024នេះដោយការធ្លាក់ចុះមកនៅត្រឹម742,000,000 ដុល្លារអាមេរិកតែប៉ុណ្ណោះទោះបីជារដ្ឋាភិបាលក្រុងប៉េកាំងកំពុងខិតខំទាក់ទាញក្រុមហ៊ុនពិភពលោកឲ្យចូលទៅបណ្ដាក់ទុននៅក្នុងប្រទេសមានប្រជាជនច្រើនជាងគេលំដាប់ទី2នៅលើពិភពលោកនេះក៏ដោយនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាន Nikkei Asia នាយករដ្ឋមន្ត្រីចិនលោក Li Qiang បានប្រកាសពីការបដិញ្ញាចិត្តរបស់ចិននៅក្នុងវេទិកាអភិវឌ្ឍចិននៅទីក្រុងប៉េកាំងកាលពីខែមីនាថាចិននឹងធ្វើឲ្យបរិយាកាសធុរកិច្ចកាន់តែល្អប្រសើរនិងបង្កើនកម្លាំងទ្រង់នៅក្នុងវិស័យសំខាន់ៗដើម្បីធ្វើឲ្យប្រទេសចិនកាន់តែបើកចំហនិងមានកិច្ចសហប្រតិបត្តិការជាមួយនឹងពិភពលោកបន្ថែមទៀតការថ្លែងបែបនេះបានធ្វើឡើងបន្ទាប់ពីគណៈរដ្ឋមន្ត្រីរបស់ចិនបានដាក់ចេញនូវវិធានការជាបន្តបន្ទាប់កាលពីដើមខែមុនដើម្បីទប់ស្កាត់ការធ្លាក់ចុះការវិនិយោគបរទេសនៅក្នុងប្រទេសនេះរួមទាំងការពង្រីកលទ្ធភាពចូលទៅក្នុងទីផ្សាររបស់ចិននិងការបន្ធូរបន្ថយច្បាប់មួយចំនួនផងដែរទោះជារដ្ឋាភិបាលក្រុងប៉េកាំងខិតខំប្រឹងប្រែងទាក់ទាញវិនិយោគទុនបរទេសយ៉ាងណាក៏ដោយការវិនិយោគបរទេសនៅតែធ្លាក់ចុះដដែលមកតាមទិន្នន័យផ្លូវការចេញផ្សាយដោយក្រសួងពាណិជ្ជកម្មចិនកាលពីថ្ងៃសុក្រសប្តាហ៍មុនបានបង្ហាញថាការវិនិយោគបរទេសបានធ្លាក់ចុះជាង 26% នៅក្នុងត្រីមាសដំបូងនៃឆ្នាំ2024នេះបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែបើធៀបនឹងត្រីមាសចុងក្រោយនៃឆ្នាំ2023ទំហំវិនិយោគបរទេសនៅក្នុងត្រីមាសទី1ឆ្នាំនេះរបស់ចិនបានកើនឡើងរហូតដល់ទៅ 41% ឯណោះកំណើនវិនិយោគបរទេសនៅចិនបានថយចុះយ៉ាងខ្លាំងនៅក្នុងខែមីនាដែលបានធ្លាក់ចុះមកនៅមិនដល់12,000,000 ដុល្លារនោះទេពលគឺបានធ្លាក់ចុះពីចំនួន76,000,000 ដុល្លារនៅក្នុងខែមករានិងចំនួនជាង14,000,000 ដុល្លារនៅក្នុងខែកុម្ភៈនេះគឺជាត្រីមាសដំបូងហើយដែលការវិនិយោគបរទេសរបស់ចិនមានការធ្លាក់ចុះខ្លាំងបំផុតចាប់តាំងពីឆ្នាំ2020ជាពេលដែលប្រទេសនេះកំពុងប្រឹងប្រែងទប់នឹងរលកទី1នៃការឆ្លងរាលដាលនៃជំងឺ COVID-19 លោកស្រីជីសាវហ្វុនដែលជាមន្ត្រីមួយរូបនៅក្រសួងពាណិជ្ជកម្មចិនបាននិយាយកាលពីថ្ងៃសុក្រសប្តាហ៍មុនថាការធ្លាក់ចុះការវិនិយោគបរទេសនេះគឺជាផ្នែកមួយដោយសារតែការកើនឡើងខ្ពស់នៅក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនតែយ៉ាងណាក៏ដោយលោកស្រីបានអះអាងថារចនាសម្ព័ន្ធនៃការវិនិយោគបរទេសនៅប្រទេសបច្ចុប្បន្នត្រូវបានកែលម្អផងដែរការវិនិយោគផ្ទាល់ពីបរទេសនៅក្នុងប្រទេសចិនបានកើនឡើងជាលំដាប់បើទោះបីជាប្រទេសនេះទទួលរងនៅការឆ្លងរាតត្បាតនៃជំងឺ COVID-19 ក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកនេះមុនធ្លាក់ចុះ 8% នៅក្នុងឆ្នាំ2023ការព្រួយបារម្ភពីការស្ទុះងើបសេដ្ឋកិច្ចឡើងវិញដ៏រអាក់រអួលនឹងការកើនឡើងភាពតានតឹងភូមិសាស្ត្រនយោបាយរវាងចិននិងសហរដ្ឋអាមេរិកនៅតែបន្តចោទជាស្រមោលទៅលើទំនុកចិត្តរបស់វិនិយោគិននៅឡើយ។